ទំនួញព្រែកជីកវិញទេព្រែកជីកវិញទេខ្មែរឈឺចាប់ទ្វេតើកូនដឹងទេឈឺចាប់ប៉ុណ្ណាត្រូវយួនធ្វើបាបឲ្យឈឺចាប់សាទាំងប្រាំងវសាកាប់គាស់ជីកដីគ្មានថ្ងៃសម្រាកទីណាចរណៃទាំងយប់ទាំងថ្ងៃដោយគ្មានប្រណីសូមកូនទាំងអស់ត្រូវចាំសម្ដីហេតុការមិនថ្មីឧទារជាត្រូវយួនបានកែនរះខ្មែរសំណែនយកទៅទុកសែនឈឺចាប់វេទនាជីកដីធ្វើព្រែកយ៉ាងធំហិមាកើតទុកគ្រប់គ្នាមីងមាតក់ស្លុតជាមហាសោតនីយកម្មរះខ្មែរគ្មានថ្ងៃកែប្រែឈឺចាប់បំផុតខ្មែរត្រូវចងចាំថ្ងៃយួនសម្លុតសម្លាប់ឲ្យផុតពូជខ្មែរយ៉ាងនឹងដៃកាន់ជាប់ជើងជាប់ច្រវាក់ដែកមិនអាចនឹងស្រែកឲ្យអស់កំហឹងឈឺចាប់យ៉ាងធ្ងន់មិនមែនប៉ុណ្ណឹងបើយើងរឹងថ្អឹងយួនកប់ទាំងរស់ព្រែកជីកវិញទេនៅឆ្នាំ1816ខ្មែរមានទុកព្រួយរស់ដូចគេប្រោះត្រូវក្តៅត្រូវភ្លៀងខ្លួនប្រាណឡើងសោះពីបាក់នឹងរស់ណាកូនណាំនួនកូនត្រូវចងចាំថ្ងៃម្ដាយខ្សែផុតត្រូវយួនវាដុតឲ្យខ្សែបាត់ខ្លួននៅក្នុងព្រែកជីកវិញទេណាស្ងួនទុកជាសំនួនជូនព្រែកនោះថ្លៃឈាមខ្មែរហូរដាបក្រាលនៅក្នុងព្រែកថែមទាំងទឹកភ្នែកហូរជ្រែកដល់ខ្សែរឿងនេះរឿងពិតមិនមែនក្រឡៃភ័ស្តុតាងសពថ្ងៃនៅខេត្តមាត់ជ្រូកចាប់ផ្ដើមជីករហូតដល់ខេត្តពីមជាដំណក់ឈាមដែលខ្មែរបានច្រូចពាក្យលីជីវិតគ្មានអ្វីប្រៀបដូចសត្វយួនសែនខូចលោកលួចឲ្យបែនខ្មែរគិតតែជីកមិនដឹងល្បិចយួនដែលជើងជាប់ជួនយួនចងយ៉ាងណែនយួនបាត់មហូរទឹកដាក់ពេញតែនធ្វើឲ្យខ្មែរណែនដង្ហើមស្លាប់អស់ម៉ែសូមផ្ដែផ្ដាំកត់ទុកចំណាំបណ្ដុះហើយផ្សាំជាតិនិយមស្មោះកុំក្បត់ជាតិខ្លួនឯងក្រែងវាខ្សោះគ្មានយួនណាស្មោះជាមួយយើងឡើយ